ទាំងអស់គ្នាចេញមកទៀតទេអូឡើងពេហ្មងតែដងគ្នាអុយឡើយមែនតើមកកាន់បនភូមិមានជើងនៅក្នុងខេត្តកាចេះតែឥឡូវហ្នឹងគឺខ្ញុំបានមកដល់បនភូមិមានជើងលើកទី1នៅក្នុងខេត្តកាចេះហើយខេត្តកាចេះគឺជាខេត្តមួយដែលមានសក្តានុពលមែនតើផ្នែកវិស័យទេសចរណ៍តែអ្វីដែលសំខាន់នៅក្នុងខេត្តកាចេះហ្នឹងទៀតគឺសត្វផ្សោតទន្លេមេគង្គដែលពួកវារស់នៅតាមដងទន្លេមេគង្គនៅក្នុងខេត្តកាចេះទៅដល់ខេត្តស្ទឹងត្រែងតែប៉ុណ្ណោះនៅក្នុងប្រទេសកម្ពុជាយើងតែឡើយមានដឹងទេថាផ្សោតរបស់យើងគឺមានឈ្មោះថាផ្សោតក្បាលត្រឡោកឬក៏ផ្សោតទន្លេមេគង្គតែគេក៏មានឈ្មោះជាភាសាអង់គ្លេសដែរដែលមានឈ្មោះថា Irrawaddy Dolphin សត្វផ្សោតក្បាលត្រឡោកក៏ដូចជាផ្សោតទន្លេមេគង្គហ្នឹងត្រូវបានអង្គការសហភាពអន្តរជាតិដើម្បីអភិរក្សធម្មជាតិដែលគេហៅកាត់ថា IUCN ហ្នឹងគឺចាត់ទុកទៅក្នុងបញ្ជីក្រហមដែលជាប្រភេទសត្វដែលជិតផុតពូជផងដែរហើយចំពោះអ្នកវិទ្យាសាស្ត្រវិញក៏គាត់បាននិយាយដែរថាទីណាមានផ្សោតណាទន្លេហ្នឹងគឺមានសុខភាពល្អចឹងជំរកសត្វផ្សោតក៏ជាជំរករបស់ត្រីមេពូជនិងធនធានវិរិយសត្វជាច្រើនប្រភេទទៀតដែរកុំឲ្យខាត់ពេលយូរខ្ញុំនឹងនំនេះដល់នេះទៅឆើតឆើតជាមួយខ្ញុំនៅក្នុងកម្មវិធីបុណ្យភូមិហើយយើងនឹងជិះទូកទៅមើលផ្សោតនៅអន្លង់កម្ពីទាំងអស់គ្នាណា Let's go យេអ្នកទាំងអស់គ្នាឥឡូវនឹងខ្ញុំបានមកដល់សហគមន៍ព្រៃកំពីណាហើយនេះគឺជារូបសំណាកសោតធំមែនទែននៅខាងក្រោយខ្ញុំនេះតោះអ្នកទាំងអស់គ្នាចូលទៅខាងក្នុងបងប្អូនសោតទេបងប្អូនមុនយើងចូលទៅមើលផ្សោតណាយើងមកមើលពាក់ព័ន្ធជាមួយនឹងផ្លាកដែលគេដាក់នៅក្បែរហ្នឹងសិនគឺគេនិយាយពាក់ព័ន្ធជាមួយនឹងរឿងនិទានដែលពីកណោតរបស់សត្វផ្សោតហើយបើតើអ្នកវិទ្យាសាស្ត្រគាត់និយាយថាសត្វផ្សោតហ្នឹងគឺស្រៀងទៅនឹងមនុស្សឯយើងអញ្ចឹងដែលជាឋានិតសត្វចំកូនដោយទឹកដោះហើយរយៈពេលលក្ខណៈឋានពោពោះរបស់សត្វផ្សោតហ្នឹងគឺបានតែកូនមួយក្នុងម្ដងហើយរយៈពេលពោពោះហ្នឹងគឺចំណាយពេលរយៈពេល14ខែដូចមនុស្សយើងចំណាយពេល9ខែ10ថ្ងៃពូជំរាបសួរពូបាទជំរាបសួរនេះពូស្វាត់ទុកហ៎ពូនិយាយចឹងយើងទៅមើលផ្សោតហ្នឹងចំណាយពេលម៉ោងហើយទៅដល់ណាទៅចង់និយាយថាចំណាយពេលប្រហែល1ម៉ោងចឹងណាគឺមើលតាមហ្នឹងមើលនៅជុំវិញហ្នឹងបាទបាទមើលឃើញអាចទៅឲ្យលុយវិញបានទៀតអូមើលអត់ឃើញឲ្យលុយវិញបានទៀតអញ្ចឹងទៅហ្មងពូតាដឹងតែឃើញអញ្ចឹងហ៎បាទបាទទៅតែឃើញអូដឹងឃើញហ៎អរគុណពូនៅយើងប្លត់មិនសិនសិនបានអាចកលេចទៅឃើញផ្សោតអញ្ចឹងណាខ្លាចវាផ្អើលអូចាំចាំអីបងប្លត់សិនហ្នឹងបាទបាទឃើញហើយអ្នកទាំងអស់គ្នាថាប្រទេសកម្ពុជាយើងគឺពិតជាមានសក្តានុពលនៅលើទន្លេមេគង្គនឹងតែម្ដងព្រោះវាជាអំណោយផលមួយឲ្យផ្សោតក្បាលត្រឡោកហ្នឹងរស់នៅហើយមួយវិញទៀតបើតាមខ្ញុំដឹងគឺមានតែនៅក្នុងអាស៊ីខាងត្បូងជាមួយនឹងអាស៊ីអាគ្នេយ៍ដែរមានវត្តមានសត្វផ្សោតទឹកសាបរស់នៅ
ប៉ុន្តែអ្វីដែលពិសេសជាងគេនៅកម្ពុជាហ្នឹងណាគឺកម្ពុជាយើងមានសោតពេញវ័យរហូតទៅដល់89ក្បាលតែសោតហ្នឹងគឺគេរាប់នៅឆ្នាំ2020ហើយគេអត់រាប់ baby ចូលណា89ក្បាលហ្នឹងអញ្ចឹងបានន័យថាតែកម្ពុជាយើងមានគួរសមដែរហើយដែលនៅក្នុងពិភពលោកគឺមានអត់ដល់300ក្បាលឯងអូអ្នកទាំងអស់គ្នាចេញមកទៀតឯងអូឡើងពេហ្មងតន្ទឹងគ្នាអូយលយមែនតើអូនៅខាងនោះក៏មានដែរអូយពួកវាឡើងមកបន្លែងគ្នានៅលើទឹកហ្មងណាអ្នកទាំងអស់គ្នាចំពោះលក្ខណៈពិសេសបោះផ្សោតក្បាលត្រឡោកហ្នឹងណាគឺវាធំមែនតើទម្ងន់ហ្នឹងរហូតទៅដល់200គីឡូហើយប្រវែងវាវិញគឺរហូតទៅដល់ 2.75 ម៉ែត្រទៅហើយមួយវិញទៀតណាចំពោះជីវិតវាបើតាមអ្នកសាស្ត្រាចារ្យគាត់បាននិយាយថាជីវិតវាគឺរស់បានប្រហែលជា30ឆ្នាំអីហ្នឹងហើយវាអត់ងាយបកកកំណើតទេអាហ្នឹងជារឿងដែលសំខាន់មែនតើសោតហ្នឹងណាដូចបេះបិទទៅនឹងមនុស្សយើងអញ្ចឹងវាត្រូវការការដកអង្ហើមនៅបរិយាកាសខាងលើហ្នឹងហើយមួយវិញទៀតរៀងរាល់ពេល12ទៅ15នាទីម្ដងហ្នឹងគឺវាឡើងមកដកហើមនៅលើតាកៃហើយពេលដែលអ្នកអស់គ្នាឃើញឃើញបន្លោះប្រហោងមួយនៅលើវាហ្នឹងគឺវាដកហើមចូលសួតវាតាមរយៈបន្លោះប្រហោងនឹងឯងវាតែអត់ហើមតែ15នាទីហ្នឹងគឺវាស្លាប់ឆ្លក់ទឹកដោយតែមនុស្សយើងនឹងឯងអូណូអូចេញមក2ទៀតតែតំគ្នាហ្មងបងប្អូនអ្នកគ្នាវាចេញមកម្ដង2ហើយវាបន្លែងគ្នាអញ្ចឹងណាពូអីពូបាទបងពូខ្ញុំសុំសួរពូតេតងជាមួយនឹងសោតបន្តិចបានទេពូបានតើសុំសួរតិចតួចចាបងបងមុនតើបងខ្ញុំសុំសួរឈ្មោះបងសិនមិញនោះអត់បានសួរឈ្មោះបងទេបានខ្ញុំឈ្មោះឡាយបងឈ្មោះបងឡាយបងបងធំធាត់ឬជាអ្នកស្រុកនឹងហ្មងឬក៏មិនដែរបានខ្ញុំនៅតាំងពីនៅស្រុកនឹងហ្មងអ្នកនៅស្រុកនឹងតាំងពីតូចមកបាទតាំងពីតូចបងកើតចាស់ចាស់ជំនាន់ដើមឬក៏សម័យមុនអីមិនសោតសបូនអញ្ចឹងអត់បាទកាចាស់ពីដើមសបោអញ្ចឹងសបោច្រើនជាងនឹងរាប់ពាន់ក្បាលអូចូលដល់ពាន់ក្បាលណ៎បងបាទបាទស្ដាយដែរកាលមុនឡើងពាន់ក្បាលឥឡូវនៅដល់100ក្បាលបងនៅដឹងវាសាថាមូលហេតុអីបានសោតនឹងថយចុះហីទោះសារការពីកន្លែងយើងការពីអបរៈហ្នឹងមានអ្នកដាក់សតូក៏នៅដាក់មួងអញ្ចឹងណាចាទៅពេលយើងដាក់មួងទៅវាហែមកជាប់ទៅកើតទីវាស្លាប់អញ្ចឹងទៅអ្នកខ្លះដាក់សតូនៅតំបន់ការពារតំបន់អបរិការពារអញ្ចឹងណាវាអញ្ចឹងវាប៉ះពាល់ដល់សត្វផ្សោតវាហែលចុះហែលឡើងវាអាចជាប់ពីច្រើនគឺឆក់ខ្លាំងហ្នឹងឆក់មានអីផ្សេងទៀតដែលជារឿងដែលពិបាកសម្រាប់ផ្សោតឬក៏ការបំលាស់ទីរបស់គាត់នៅមហោនៅទន្លេមេគង្គត្រូវបានប៉ះពាល់ដល់ការអភិវឌ្ឍនៅតំបន់ជុំវិញហ្នឹងវាប៉ះពាល់ដល់ការផ្លាស់ទីរបស់ផ្សោតនិងត្រីជាចំណីរបស់វាបងមកតាមបងដឹងណាបងដឹងថាគេចាប់ដើមល្បាតក៏ដូចជាអភិរក្សសត្វផ្សោតហ្នឹងតាំងឆ្នាំណាមកបងផៃជីជោឆ្នាំ2000ឆ្នាំ2000បាទហើយអ្នកគេខ្លះមកចូលរួមក្នុងការល្បាតនឹងខាងអង្គការ WWF សហការជាមួយក្រសួងកសិកម្មឬខាសម្ាញ់និងវិសាទរបស់បាទចូលផលអញ្ញាធរនិងវិជាការពេលនឹងតែម្ដងអញ្ចឹងគេចាប់ដើមល្បាតពីពេលណាទៅជារោមឲ្យតាព្រលំឡើងម៉ោង7គេចាប់ដើមដល់ល្បាតបាទតរម៉ោង5អញ្ចឹងគេដូរវេនគ្នាដូរវេនម៉ោង5រហូតដល់ភ្លឺម៉ោង7ភ្លឺវិញអូតឹងយប់ទាំងថ្ងៃហ្មងតឹងយប់ទាំងថ្ងៃពីណាដល់ណាបងជារោមគេល្បាតតាំងពីក្បាលកោត្រង់រហូតដល់ព្រំដែនឡាវអូថ្ងៃបាទថ្ងៃបងហើយមួយវិញទៀតអើខ្ញុំឃើញវាមកហាយហាយចិតចិតនឹង3 4ក្បាលហ្នឹងក្បាលក្បាលទុកហ្នឹងវាអត់ខ្លាចយើងទេបងអត់ខ្លាចទេបងព្រោះអីវាសមនឹងទុកយើងហើយព្រោះទុកយើងយើងលេបឆ្នាំពូលើងអស់តែវាមកវាឡើងឆ្លាតយើងអូនអូនចឹងបានខ្ញុំឃើញទុកទេសចរទាំងអស់ពណ៌លឿងទៅបងបាទគឺច្រើនទុកទេសចរគាត់ពូលើងទាំងអស់លៀបអស់វាលេបហ្នឹងដើម្បីឲ្យសមមកចំណាំទុកយើងយើងមកមិនក៏វាផ្អើយ៉ាងដែរហ្នឹងអូឆ្លាតទៅណោបងវា
ទាំងអស់គ្នាឥឡូវហ្នឹងគឺខ្ញុំបានមកដើរលើគោវិញហើយហើយអារម្មណ៍ស្រស់ស្រាយមែនតើព្រោះថាបរិយាកាសនៅជិតមាត់ទន្លេនេះគឺល្អមែនតើខាងក្រោយខ្ញុំនេះគឺជាកោះត្រង់នេះអ្នកនរគ្នាឃើញហ៎ស្រោបៃតងបៃតងហ្នឹងកោះហ្នឹងធំមែនតើហ្មងជាកោះដែលល្បីនៅក្នុងខេត្តកោះចេះហើយកោះត្រង់ហ្នឹងស័ក្តិសមជាមួយនឹងភ្ញៀវទេសចរណាដែលគាត់ចូលចិត្តបរិយាកាសបែបស្ងប់ស្ងាត់ជាបែបអាយុជនហើយស្រស់ស្អាតអាចទៅដាក់នៅក៏ដូចជារស់នៅជាមួយនឹងសហគមន៍នៅនឹងបានហើយអ្នកទាំងអស់គ្នាមកកោះចេះហ្នឹងគឺប្រកាសជាស្គាល់ហើយក្រូចថ្លុងកោះត្រង់ឆ្ងាញ់មែនតើញ៉ាំលឹកមាត់តោះអ្នកនរគ្នាយើងទៅមុខតទៅទៀតទៅអ្នកនរគ្នាបានឃើញអញ្ចឹងមុនហ្នឹងពួកយើងបានជីទូកទៅមើលផ្សោតក៏ដូចជាបានស្វែងយល់ពីផ្សោតហ្នឹងបានច្រើនណាស់ហើយខ្ញុំជឿជាក់ថាយើងទាំងអស់គ្នាអាចចូលរួមក្នុងការថែរក្សាក៏ដូចជាអភិរក្សសត្វផ្សោតហ្នឹងឲ្យនៅគង់វង្សយូរអង្វែងបានទន្លេមេគង្គគឺផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជនរាប់លាននាក់ទៅលើវិស័យកសិកម្មនិងនេសាទដើម្បីប្រកបមុខរបរចិញ្ចឹមជីវិតដល់ជាអាហារនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិទាំងមូលផងដែរអូនិយាយចឹងដល់មកមើលលខោនទេតាតោះយើងទៅមើលលខោទាំងអស់គ្នាអីប្លុកនៅក្នុងថ្ងៃនេះរបស់ខ្ញុំក៏ចាប់ត្រឹមតែប៉ុណ្្នឹងដែរជាចុងក្រោយគឺខ្ញុំសូមលើកទឹកចិត្តឲ្យយុវជនយើងអាចចូលរួមការពារក៏ដូចជាថែរក្សាអភិរក្សសត្វផ្សោតនឹងតាមរយៈការដែរមិនបោះចោលសំរាមចូលទៅក្នុងទឹកជាពិសេសនោះគឺផ្លាស្ទិកតែម្ដងព្រោះផ្លាស្ទិកអត់ងាយរលាយទៅតាមធម្មជាតិទេមួយវិញទៀតតែគឺខ្ញុំសូមជំរុញឲ្យអ្នកទាំងអស់គ្នាគាំទ្រសហគមន៍អភិរក្សសត្វផ្សោតព្រែកកំពីព្រោះថាសហគមន៍នឹងគឺផ្ដោតទៅលើការការពារអភិរក្សសត្វផ្សោតដែលជិតបាត់បង់អ្នកទាំងអស់គ្នាអាចចូលរួមតាមរយៈការបរិច្ចាគឬក៏ការស្ម័គ្រចិត្តហើយមួយវិញទៀតអ្នកនរគ្នាអាចអញ្ជើញមកលេងសត្វផ្សោតផ្ទាល់ក៏បានដែរតោះអ្នកនរគ្នាចូលរួមជាមួយខ្ញុំក្នុងការស្វែងយល់បន្ថែមនិងចែករំលែកតកតងជាមួយនឹងចំណេះដឹងព័ត៌មានបន្ថែមអំពីផ្សោតនៅទន្លេមេគង្គទាំងអស់នេះហើយផ្សោតណាផ្ដាំសួរថាកាលណាបានមកលេងខេត្តកោះចេះបាយបាយ